ទស្សនិកជនជាទីមេត្រីប្រធានាធិបតីចិនលោកស៊ីជីនពីងបានលើកឡើងថាចិននិងសហរដ្ឋអាមេរិកគួរតែសម្រេចឲ្យបាននូវការរួមរស់ជាមួយគ្នាដោយសន្តិភាពនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ប្រធានាធិបតីចិនលោកស៊ីជីនពីងបានប្រាប់អតីតសមាជិក២រូបនៃកងកម្លាំងក្លាហានរបស់សហរដ្ឋអាមេរិកដែលធ្លាប់ចូលរួមប្រយុទ្ធដើម្បីប្រទេសចិននៅក្នុងសម័យសង្គ្រាមលោកទី២ថាចិនសហរដ្ឋអាមេរិកគួរតែនឹងត្រូវតែសម្រេចបាននូវការរួមរស់ជាមួយគ្នាដោយសន្តិភាពដែលជាការផ្តល់តម្រុយមួយថ្មីទៀតពីទីក្រុងប៉េកាំងដើម្បីឲ្យភាគីទាំងពីរឈានទៅកាត់បន្ថយនូវភាពតានតឹងនេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃអង្គារទី19ខែកញ្ញាឆ្នាំ2023ក្នុងការឆ្លើយតបមួយទៅកាន់លិខិតរបស់អតីតពីឡុតលោក Harry Moyi និងលោក Mel Melmolin លោកស៊ីបាននិយាយថាប្រជាជនចិននៅសហរដ្ឋអាមេរិកធ្លាប់មានសត្រូវប្រយុទ្ធរួមគ្នាជាមួយជប៉ុននិងបង្កើតបានមិត្តភាពយ៉ាងជ្រាលជ្រៅលោកស៊ីបានគូបញ្ជាក់ថាក្រឡេកទៅមើលអនាគតចិននៅសហរដ្ឋអាមេរិកក្នុងនាមជាប្រទេសពីរដ៏សំខាន់ត្រូវទទួលបន្ទុកជាចម្បងទៅលើស្ថិរភាពសន្តិភាពនិងការអភិវឌ្ឍពិភពលោកពួកយើងត្រូវតែនឹងគួរតែគ្រប់គ្នាទៅវិញទៅមករួមរស់ដោយសន្តិភាពនិងធ្វើកិច្ចសហប្រតិបត្តិការឈ្នះឈ្នះគូបញ្ជាក់ផងដែរថាការអំពាវនាវរកស្ថិរភាពនិងសន្តិភាពនៃទំនាក់ទំនងរបស់លូស៊ីធ្វើឡើងបន្ទាប់ពីមានជំនួបរវាងក្រុមមន្ត្រីជាន់ខ្ពស់ចិននៅសហរដ្ឋអាមេរិកនៅរយៈពេលប៉ុន្មានខែចុងក្រោយនេះក្នុងគោលបំណងបន្ធូរបន្ថយនូវភាពតានតឹងស្ដារបណ្ដាញការទូតក៏ដូចជាទំនាក់ទំនងរវាងយោធានិងយោធា